យអូនណាយយកថោព្រងអាស៊ីកាអីស៊ីស៊ីអាសៀមមកវាតម្លាក់អា S16 វាផាំងមកទៅហត់មិនតាន់ លាក់ព្រំដែនទៅមិន អេអត់ទៀងទេពួកវាឥឡូវតម្លាក់ដល់សៀមរាបអីអូន បើសិនជាលោកអ្នកពេញចិត្តមេតិការនេះសូមលោកអ្នកជួយ Subscribe និងជួយដាក់សញ្ញារូបកណ្ដឹងផងណាអរគុណច្រើន បានឡាបឡង អូនិយាយពីថាក្តា អូ បងផង ពីឡា ហាហើយមិនក្បីនៅហ្នឹងចឹង អត់ទេមកលេងអាដងហ្នឹងមែអូនអើយមកលេងភ្នំម្ដង ហើយមកលេងខ្លួនឯងខ្លួនលេងដល់បាត់នឹងបោចឹង បត់នឹងបោយអីអង្គុយទៅដូចថាយើងវាអស់កម្លាំងពេកបែកយើងយកទឹកអប់ឡាបឡងមកបាញ់លេងតិចហ្នឹងណា អូចឹងអូនតាលេងស៊ីទឹកអប់ឡាបឡងមកតាម អឺដាក់សបីដបហ៎អូន ហើយអឺនិយាយចឹងហើយមិនក្បាញ់មកហ្នឹងខ្ញុំទៅរកបាយនៅផ្ទះតាំង6ផឹកទៅ6ល្ងាចវាឃើញបាយសោះ អូនទៅហៅទៅអីទៅសងលុយហ៎ អត់ទេខ្ញុំថាហ៎អូនិយាយយើងថាដំណឹងនេះនាងខ្ញុំរៀននិយាយទៅរៀងរំភើបអបអរចឹងណា អូនអូនទទួលបានកូនថ្មីហ៎ ហេកូនថ្មីកូនការផងអូសំទោសអធិស្ឋានហ្នឹងចា អីគេរំភើបអីគេរឿងអីគេធំដុំទៅតា ខ្ញុំថាចង់ប្រាប់បងឯងនេះហ្នឹងណាដំណឹងល្អ អូអូទិញផ្ទះហ៎ អើយអត់ទេមិនទិញផ្ទះទេបងឥឡូវបាយគិតមើលបងអូនអាយុ20ជាងហើយវាល្មមដល់ពេលមានជីវិតអីចឹងណាអញ្ចឹងបងអូន ចូល ថា ពេទ្យហ៎ អេចូលពេទ្យបាយបាយដល់បាយបាយត្រូវចូលពេទ្យ ស្មានថាអូនឯងដំណឹងល្អដល់ពេលវេលាត្រូវលេបថ្នាំអីណា អូយមិនមែនទេបងអូនចង់ថាចេះអឺ អូយអូននេះអ៊ំអៀននៅហ្នឹងមានការនិយាយលឿនមកបែ វារំភើបចឹងណាបងណា រំភើបខ្លាំងហ៎ អូនថាចង់ អាម៉េច ជូនធៀបការ អូជុំធៀបការហ៎ ចា អត់ការការហើយ ការខែក្រោយហ្នឹងបងអើយ ខែក្រោយ បើតែក្រោយបងឯងអត់ឃើញសឹងឆ្លងបាយនេះតែ Facebook ក៏តែអត់ចូលតែនៅក្រៅតែតអត់កើតហើយទៅរហូតដល់តែ6ផុកតែ6 អឺ នេះ ម៉ែអូន Facebook គេ hack បាត់ហើយ ហេតុបើសិន អឺអា Telegram ក៏ hack បាត់ទៀត Telegram ហេតុទៀត អឺអឺហើយម៉ែអូនការប្រហែលតែដើមខែមួយហ្នឹងហ៎ ចា អូខ្ញុំសង្ស័យពេលថ្ងៃការម៉ែអូនឯងតិចខ្ញុំឈឺទៅព្រោះឥឡូវវារៀងឈឺតិចតិចសម្រាមដល់ខែមួយដើមខែហើយសូវផ្ដាសាយធំ អូយបាញ់អាពេលដល់ថ្ងៃហ្នឹងបាញ់ទុកវាសិន ទុកវាសិន ទុកវា ទុកជំងឺហ្នឹងហ៎ ទុកជំងឺសិន delay ចាំដល់ស្អែកកំឈឺ ចឹងការហើយបានឈឺ អូតែរាប់អានគ្នាយូរហើយ ព្រោះខ្ញុំចេះខ្ញុំខ្ញុំពីមានអាព្យាករទុកហ៎ម៉ែអូនណាព្យាករខ្ញុំឧទាហរណ៍ថាខែណាខ្ញុំឈឺអីអីចឹងខ្ញុំដឹងមុន ហេមានចឹងទៀតបាយ អឺ ទាយអ មិនគ្រូទាយទេដូចថាគេមើលរិស័យគេហ្នឹងគេមិនដឹងថាខែណាយើងរកបានខែណាយើងឈឺខែណាយើងជាអីហ្នឹង ចុះដល់ខែណាឆ្នាំណាបាយស្លាប់ ខែអូស្លាប់អត់តន់ដឹង ដឹងទេណាបើថាដឹងខ្ញុំចង់ដឹងខ្លួនឯងណាបើថាដឹង ចេះគ្រូទាយថាខែមួយនឹងដើមខែខ្ញុំរៀងផ្ដាសាយធំ ដល់សាយធំ អឺខ្លាចទៅការម៉ែអូនឯងទៅវាឆ្លងគេពេញកម្មវិធីហ៎ម៉ែអូន អូយធ្វើអញ្ចឹងដូចមិនសមទេបងហីបងប្អូនរាប់អានគ្នាយូរហើយមកជីវិតបងអូនការតែម្ដងទេអញ្ចឹងណា គេលោកការ4 5ដងក៏បានដែរព្រោះឥឡូវគេការច្រើនដងដែរ អូយការទេចង់មានតែមួយទេស្មោះត្រង់ ការម្ដងហ៎ ចាឥឡូវមិនអាម៉ាប៉ុន្តែបងអូនវាបានយកធៀបការមកសោះ អត់យកធៀបការអូម៉ែអូនណាខ្ញុំប្រកាន់ណាស់រឿងអត់ធៀបការហ្នឹង ប្រកាន់មកគេបង ដូចឧទាហរណ៍ថាយើងធម្មតាយើងជូនធៀបគេត្រឹមត្រូវមិនចឹងហើយបានគេទៅកម្មវិធីគេចងដៃយើងត្រឹមត្រូវតោះម៉ែអូនអត់យកមកអញ្ចឹងធ្វើមិនទៅ អូបងឯងប្រកាន់អញ្ចឹងបាច់ត្រូវធៀបការខ្ញុំផ្ញើបាញ់តាម Facebook មក Facebook ប្រាប់ថាគេ hack បាត់ហើយ អញ្ចឹងបាទធ្វើទៅអញ្ចឹង អូយម៉ែអូននេះពិបាកណាស់ឥឡូវហ្នឹងគេយករូបយើងដើរបោកលុយបោកកាក់គេពេញតែហ្នឹងហ្នឹងផ្អាកលេងសិន អញ្ចឹង អឺ ហើយ Telegram លេងទៀត Telegram ក៏អត់លេងដែរ អញ្ចឹងតែតោះមកតាមណាទៅ ឥឡូវអញ្ចឹងម៉ែអូនយកអាធៀបការហ្នឹងម៉ែអូនយកទៅប្រៃសេនី អេប្រៃសនីទៅ ប្រៃសេនីម៉ែអូនផ្ញើតាមហ្នឹងមកគេដាក់លេខផ្ទះលេខផ្លូវលេខអីខ្ញុំមកលេខបន្ទប់ខ្ញុំមកយកមកដល់កន្លែងខ្ញុំដេកចឹង បាច់ធ្វើអញ្ចឹងនាំយូរទៅអីបងខាតការថាឥឡូវបាញ់ប្រាប់ខ្ញុំថាបាយនៅផ្ទះដល់ម៉ោងប្រហែលចាំខ្ញុំទៅជួបបាយនៅផ្ទះទៅមក អឺចេះខ្ញុំផឹកឡើងម៉ោង4ភ្លឺខ្ញុំចេញពីផ្ទះហើយខ្ញុំទៅហាត់ប្រាណសិន បាទអូ ហាត់ប្រាណហើយខ្ញុំទៅធ្វើការ ធ្វើការ ធ្វើការម៉ោងមកដណ្ដប់យប់ខ្ញុំមកដល់ផ្ទះវិញ មកតាមខ្ញុំមកដល់ផ្ទះវិញ អឺ អញ្ចឹងផ្ទះបាយទិញទៅអីបងជួលគេនៅតម្រងទៅចេញតែ4ល្ងាច4 បើគ្នាការងារវាច្រើនដែរត្រូវថែមម៉ោងម៉ែអូនស្រុកយើងកំពុងតែសឹកសង្គ្រាមបាញ់គ្នារញ៉េរញ៉ៃយើងប្រឹងធ្វើការរកលុយរកកាក់ហ្នឹងណា អូចាឥឡូវធ្វើម៉េចដើម្បីបានអញ្ជើញធៀបការបង ឥឡូវចេះទៅម៉ោង2ដណ្ដប់យប់ម៉ែអូនទៅផ្ទះខ្ញុំទៅយកធៀបយកទៅអញ្ជើញទៅ ពីណាខ្ញុំដកកទៅហ្មងបានទេ អូដកកយមកទាំងខ្លួនណាបងអូន ពីណាយកបាយ មានទាំងត្រែលមក ហើយបាយក៏រវល់ជាងឯងគេដល់10ងាទៀតបងគ្រាន់តែពេលជួបបាន ប្រាក់ចំណូលយើងវាធ្លាក់ដោយសារអាចោសៀមមកវាចេះតែឆ្លៀនពៀនបាញ់បោះបាញ់បោះយកព្រំដែនអត់លហើយទៅវាការងារយើងវាខកខានទៅតាមហ្នឹងដែរ អូយបងអើយខ្ញុំក៏ដឹងដែរបើខ្ញុំដឹងថាប្រទេសគ្មានសង្គ្រាម ហើយម៉ែអូនឯងក៏វាណាស់ទៀត មិនបង អាស្រុកពងអាញ៉ៃអាញ៉ៃចេះតែការទៅអី អត់ទេបងអើយពីណាគេទៅដឹងថាប្រទេសមានសង្គ្រាមបើដឹងថាប្រទេសមានសង្គ្រាមព្រំដែនអីចឹងខ្ញុំលើកការទៅឆ្នាំក្រោយហើយ អូយហើយហើយរៀបចំតាំងពីការមក តាំងពីមុនសង្គ្រាមទៀតហ៎បង អូយម៉ែអូនណាយកថោព្រងអាស៊ីកាអីស៊ីស៊ីអាសៀមមកវាតម្លាក់អា S16 វាផាំងមកទៅហត់មិនតាន់ លាក់ព្រំដែនទៅមិន អេអត់ទៀងទេពួកវាឥឡូវតម្លាក់ដល់សៀមរាបអីម៉ែអូន តែឥឡូវខ្ញុំវាធ្វើមិនធ្វើ ហែង មកទេ ការហែងហ្នឹងតើចេះមហូបអីកាន់ថងរៀងខ្លួនតែវាតម្លាក់គ្រាប់បាញ់រត់ប្រម អូការការបែបសង្គ្រាមសៀមឆ្លៀន អឺ ពេលណា ព្រោះទៅពេលបើការអង្គុយស៊ីស្រួលបួអានោះតម្លាក់មកយើងមិនដឹងអាភងរំបាសធីងធុងធីងធុងហ្នឹង អញ្ចឹងបង អឺឥឡូវចេះទៅមីអូនហើយបើសិនជាគីឡូបងអត់បានទៅអីណា ចា បងចងដៃតម្រងទៅ អូចង់ដៃតម្រងហ៎អឺខ្ញុំគិតថាវាមិនសូវសមតែបើថាបាយចង់ដៃតម្រងក៏ចង់ដៃតែចឹងហើយ ខ្ញុំកែន5ដុល្លារឲ្យទៅណា ចង់5ដុល្លារ អេមីអូនមនុស្សអត់បានស៊ីបានចុកផងរួចចងប្រហែលហ្នឹង ដែលអត់សមទេបងអីស្គាល់គ្នារាប់អានគ្នាតាំងពីណាតាំងពីកើតមកដល់ឥឡូវចង់ដៃគ្នា5ដុល្លារនេះ អើយមីអូននេះក៏វាមុខលុយទៅទៀតហើយកាងការវិនិយោគអីហ៎ បើថាមិនបានទៅទៅដល់ផ្ទាល់ចងដៃ50 60រៀល100អីចឹងមកវាសមតិច អូ អូឆ្ងល់ដែរព្រោះសិលាបន្លំម្ដងពីរពីដបចងដៃបងអូនការមកជីវិតម្ដងចងដៃ5ដុល្លារ អូយមីអូនហើយមិនមែនមានដោយសារឡាប្រឡងហ្នឹងឡាប្រឡងនេះពេលដាប់បើកប្រាក់ខែមកវាទិញណាការមីអូនឯងទាំងការថ្ងៃណាថ្ងៃនេះការជាមួយមនុស្សលោកអី អេការមួយមនុស្សអាមនុស្សលោកហ្នឹងឯងមានការមួយសត្វដែរ អេឥឡូវគេលោកមានមនុស្សមកពីពិភពផ្កាយមកមកតដឹងមីអូនឯងណា អត់មានទេការមួយមនុស្សលោក ឥឡូវចេះទៅមីអូនណាបើសិនជាថ្ងៃកម្មវិធីការហ្នឹងបើបងបានទៅក៏ទៅទៅតែបើបងជាប់ធរៈឬក៏ឈឺអត់បានទៅក៏ហីទៅណា ហេអត់បានទៅក៏ហីទៅមិនបង ចុះបើមនុស្សអត់បានទៅធ្វើម៉េច បើថាមិនបានទៅអើក៏មិនហីទៅទៅផ្ញើចងដៃចងអីអញ្ចឹងណា ចងដៃ ចាំអូនផ្ញើ QR code តាម chat ឲ្យ ចាប់ chat អីទៀតហើយបើប្រាប់ថាគេហែកបាត់ អូចាំអូន AirDrop ឬក៏ផ្ញើ QR code ឲ្យបើមិនបានទៅចូលរួមណា អូ AirDrop ទៀត អឺតើណាបងអូនទៅដល់ដែរ អូន AirDrop ហ្នឹងនៅក្បែរគ្នាដដែលជ្រុលមីអូនមកតម្រង់មក បាយទេបងអើយបើថាការចាប់កម្មវិធីឲ្យមិនឃើញបងឯងចាំបងអូនទៅដល់ផ្ទះខ្សែង QR ឲ្យបងឯងខ្សែតាមនឹងក៏បានដែរ ចាំទៅចឹងណា ចាំបងអូនមានកិច្ចការរបូលហើយណាកុំភ្លេចចូលរួមផងថាមិនបានចូលរួមក៏ត្រូវចងដៃដែរហ្នឹងហើយចាំបងទៅដល់ណាបងអូនឃើញដែរព្រោះជីវិតការតែម្ដងទេទៅណាបង អឺហេមីអូននេះដូចរុយរុំអាចចុះវេះតែដល់ណាក៏ជួបវាដែរបើសិនជាបងប្អូនមិនទាន់មានទំនុកចិត្តទៅលើទឹកអប់ដែលបងប្អូនប្រើរាល់ថ្ងៃទេគឺបងប្អូនអាចជ្រើសរើសជាមួយនឹងក្លិនទឹកអប់ឡាប្រឡងរបស់យើងបានគឺថាបាញ់ក្រអូបតាំងពីព្រឹកទល់ល្ងាចតែម្ដង ជាពិសេសទឹកអប់នេះគឺជាស្តង់ដារប្រទេសបារាំងតែម្ដង បាទគឺថាបងប្អូនយើងនិយមប្រើច្រើនហើយប្រើបានគ្រប់វ័យគ្រប់ពេលវេលាបាទអញ្ចឹងកុំភ្លេចជាមួយនឹងឡាប្លង់